សោកស្ដាយណាស់ស្គាល់អត្តសញ្ញាណនារីម្នាក់ដែលបានបាត់បង់ជីវិតក្នុងហេតុការណ៍គ្រោះថ្នាក់អគ្គិភ័យហើយព្រឹត្តិការណ៍បានជ្រាបហើយកាលពីវេលាម៉ោង 3:00 ភ្លឺថ្ងៃទី26ខែមករាឆ្នាំ2022មានករណីដ៏រន្ធត់ដែលមានអគ្គិភ័យបានលេបត្របាក់ផ្ទះប្រជាពលរដ្ឋមួយកន្លែងនៅចំណុចបរិយសម្បត្តិមាសភូមិបឹងសាឡាងសង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញបណ្តាលឲ្យមនុស្សម្នាក់ស្លាប់និង3នាក់ទៀតរងរបួសលោករស្មីឯកព្រំយ៉ននាយការិយាល័យនគរបាលពន្លត់អគិភ័យនិងសង្គ្រោះបានបញ្ជាក់ថាក្នុងរង្វង់នៃប្រតិបត្តិការនេះសមត្ថកិច្ចបានប្រើប្រាស់រថយន្តពន្លត់អគិភ័យចំនួន31គ្រឿងក្នុងនោះការិយាល័យបង្ការនិងពន្លត់អគិភ័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញចំនួន21គ្រឿងប្រើប្រាស់ទឹក21ឡានសាលាខណ្ឌឫស្សីកែវចំនួន1គ្រឿងប្រើប្រាស់ទឹកអស់1ឡានរថយន្តពលុតអគ្គិភ័យក្រុមហ៊ុន OCIC ទីក្រុងជ្រោយចង្វាចំនួន9គ្រឿងប្រើប្រាស់ទឹកអស់18ឡានចំពោះក្នុងអគ្គិភ័យខាងលើនេះបណ្ដាលឲ្យមនុស្សចំនួន3នាក់បានរងរបួសស្រាលនិងម្នាក់ទៀតបានស្លាប់ពេលបញ្ជូនទៅដល់មន្ទីរពេទ្យអ្នកដែលបានស្លាប់នោះជានារីម្នាក់មានឈ្មោះថាលាក់ហៅអាមីអាយុ26ឆ្នាំជាអាជីវករលក់ខោអាវនៅផ្សារអូឡាំពិកយ៉ាងណាមិញសម្រាប់មូលហេតុដែលនាំឲ្យអគិភ័យខាងលើឆាប់ឆេះនេះសមត្ថកិច្ចកំពុងស្រាវជ្រាវផងដែរបាទហើយចំពោះអត្ថបទព័ត៌មានខ្លីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា